កម្មវិធីក្លាហាន9តាមវិទ្យុសូមជួនរឿងខ្លីវគ្គ1គម្រោងជីវិតអើយបងស្អែមដើរដាច់យប់រហូតដល់ម៉ោងនេះខ្ញុំទៅមកមិនទាន់បានមួយខែផងឃើញមកឲ្យបាត់ពីផ្ទះ 4-5 ដងហើយណាណែផពើឯងកុំខ្វល់ច្រើនពេកមើលស្មានតែចាស់ទៅបានសុបាយចឹងអីហេចុះខ្ញុំមានតថាអីឲ្យតែបងឯងបងលុយថ្លៃផ្ទះឲ្យទៅតន់ទៅយ៉ានៅនេះបានតែមួយខែសោះហ្នឹងណាឆាប់ឆ្លងពីពូឯងលឿនផងហើយដូចជាមកបានមួយខែនេះមិនឃើញធ្វើអីសោះតែតពូឯងដៀលទៅព្រោះអ្នកណាក៏មិនប្រកែដល់គាត់ដែរអីមិនបានមកឲ្យដឹងថាខ្ញុំគ្មានធ្វើអីណែខ្ញុំដើរសើប្រសាលារៀននៅភ្នំពេញចង់សឹកជើងនេះអឺហើយចឹងរកបាននៅអូយបានណាវាបានណាតែបញ្ហាវាមិនដឹងរៀនអីគុំតែខ្វល់ច្រើនពេករៀនអីរៀនទៅព្រោះពេលយើងរៀនចប់មិនប្រកាសថាមានការងារដូចជំនាញយើងទេទៅប្រពើកុំខ្វល់ច្រើនពេកតែដាក់តាមបាយឲ្យជិនពងទាពីរគ្រាប់ហ្នឹងណែអូពើឯងណាធៀមខ្លួននៅពងទាហ្នឹងណាដឹងតែមិនដាច់ហ្មងព្រោះគ្មានណាគេមិនស្គាល់ពូវរៈអេគឺថាមហាគំរិះលើលោកដោយសារតពងទៀនហ្នឹងហើយបានពូក៏មានផ្ទះជួលហ្នឹងបើឯងមិនដឹងទេអីយ៉ាកាត់ដូចហ្នឹងណោះណែប្រពៅថ្ងៃក្រោយកុំសូវចូលចិត្តទៅនិយាយអីតាក់ទងជាមួយនឹងអ្នកនៅបន្ទប់ជួលនោះច្រើនពេកវាអត់មានប្រយោជន៍អីទេដោយម្នាក់មិញអញ្ចឹងការងារមិនដឹងស្អីទេដើរដាច់យប់ប្រសិនរាល់ថ្ងៃដល់ពេលដល់បងថ្លៃបន្ទប់តាំងយឺទៀតហើយយប៉ែកលួចជានៅខាងមុខហ្នឹងក៏អញ្ចឹងដែរប៉ាកែណារឿងល្អពីខាងមុខហើយនិយាយដើមគេពីក្រោយខ្នងហ្នឹងអញ្ចឹងកុំតែស្និទ្ធជាមួយនឹងពួកហ្នឹងពេកគឺហេខ្ញុំដឹងហើយមាននិយាយច្រើនឯណាពូណែនិយាយអញ្ចឹងអញភ្លេចសួរឯងនិយាយថាម៉ែឯងបានផ្ញើលុយមកឲ្យឯងខ្លះនៅហ៎នៅឯងឮថាគាត់លក់ស្រូវមិនទាន់បានផងហ្នឹងអ៊ីហើយចង់ការវ៉យណែកុំថាអញចិត្តខ្មៅដាក់សាច់ឯងអញបាននិយាយជាមួយម៉ែឯងនៅស្រុកហើយថាឲ្យឯងហ្នឹងនៅជាមួយស៊ីជាមួយអញអត់ឲ្យអស់លុយមែនតែរឿងលុយរៀនស្អីហ្នឹងអញអត់ដឹងទេហើយឥឡូវហ្នឹងរងថ្ងៃហ្នឹងប្រុងរៀនអីធ្វើការអីឥឡូវហ្នឹងចាំសួរម៉ែសិនខ្ញុំមិនទាន់ដឹងរៀនអីបងពូហើយការបានឯងដឹងរឿងខ្លួនឯងគិតខ្លួនឯងខ្លះទៅចាំឲ្យណាគេគិតឲ្យឯងចង់ធ្វើអីឯងចង់រៀនអីមានណាគេដឹងក្រៅពីខ្លួនឯងឯងគិតហើយរៀបគម្រោងអនាគតខ្លួនឯងខ្លះទៅពូឯងនិយាយអញ្ចឹងចេះតែស្រួលហើយបើខ្ញុំមិនស្គាល់អីផងមិនដឹងតែរៀននៅឯណាផងណាអាហើយចាំអញជួយគិតឲ្យអីឲ្យម៉ែនៅស្រុកគេឲ្យអញជួយគិតឥឡូវហ្នឹងទេខ្ញុំគ្មានន័យអញ្ចឹងទេក៏អញគ្មានអ្នកគេជួយគិតផងហើយអញនៅធ្វើបានអនាគតខ្លួនយើងរៀបចំខ្លួនយើងទៅកុំចាយពេលអស់ប្រយោជន៍ច្រើនពេកអ្ហ៎ប្រពើអើយមិនបាច់មើលណាឆ្ងាយទេមើលតែអ្នកជួបផ្ទះប្រមាណអ្នកនៅខាងមុខដឹងហ៎ការងារមិនចំការងារធ្វើការបានលុយឲ្យគិតទៅស៊ីផឹក5 6ឆ្នាំនៅតែដដែលអឺហើយមិនក៏យល់ដាល់ដល់គេទៀតហើយព្រោះអាហ្នឹងអញលើកឧទាហរណ៍ឲ្យចាក់ស្ដែងទេបើមិនចាប់ផ្ដើមគិតពីអនាគតខ្លួនឯងហ៎ហើយដូចគេអញ្ចឹងអញនិយាយឲ្យហើយបើរស់សាលាមិនបានទេអញឲ្យឲ្យទៅសុខវិញហើយរឿងពូក្មួយរឿងណែឡៃវៃអីអញនិយាយប៉ុណ្ណឹងសោះក៏បោកប្រាស់មែនអ្ហាទៅដួលបាយមកចាំឲ្យទៀតហូបមុនទៅខ្ញុំមិនទាន់ឃើញទេអើអបាយណែមកជួយសៃខែមិនទីមកវៃលើខែដឹងលើខែឲ្យឡាមកវិញតែនៅយូរនឹងយប៉ែកនឹងនាំមកឲ្យនិយាយដើមគេទៀតឥឡូវហ្នឹងថៃបានមកកញើទាំងព្រឹកចឹងហ៎ណែប្រយ័ត្នខូចហុងសួយអស់ណាវ៉ៃមានស្អីទេមីងអាបើមិនចង់ប្រាប់ក៏ហីទៅហីស៊ីបាយព្រឹកនៅហ៎ណែណែបានអីស៊ីហ៎បានបាយមួយចានពងទាចៀនមួយគ្រាប់ហ្នឹងងាប់ហ៎ហីហែងស៊ីឆ្អែតដែរអូយគិតគិតទៅប៉ណ្ណឹងវាសំនាងបោះឯងហីថ្ងៃខ្លះអញឃើញពូហែងបេះតាទីក្រួយផ្ទះមកស្ងោជាមួយចំណោះជ្រូកផងមិនត្រឹមតែគំរិះទេណាគាត់ឡូច្រើនជាងស្រីចាស់ចាស់ដោយមីងឯងទៀតហ៎យេហេហើយមិនបានមកនិយាយអីដល់មីងទៀតហីឃើញឯងចេះតែស្ដាប់ស្ដាប់ទៅគេនិយាយក៏ចង់ឲ្យល្អដែរអឺហែងក៏និយាយត្រូវដែរមុនឯងមនៅពូឯងលឺតែល្អរឿងមីស្អែមបងថ្លៃផ្ទះយឺតរហូតហ្នឹងសម័យមិនចាញ់ទេអូមើលតែមីស្អែមហ្នឹងឯងក៏វាអញ្ចឹងដែរគាត់ថ្លៃផ្ទះហ្នឹងក៏បងឲ្យគេតន់ដែរហើយមិនដឹងជាទៅណាខ្លះទេបាត់ឲ្យរត់តែថ្ងៃផ្ទះហ្នឹងអូយមីងឯងនិយាយអញ្ចឹងតែលឺដល់គាត់រឿងខ្ញុំ
ấy vì không biết đang sao ấy tê. Dương giấy ngắt ngắt tại dương bác. Mình nha anh đã chiên chay nở nắng. Cùng giấy tròn pêch và giặt ca rích bênh mốt á mình. Hay thay nóng. Anh giấy nét ta. Nhưng tại sao mình nha anh đang cục tại rương nằm không? À to tành chân. Bạn giấy ruột toàn sụp hiếp ca. Hãy đăng ắt bư. Ừ à bư ấy lưu kè màn mong á. សូមអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តកុំភ្លេចតាមដានស្ដាប់វគ្គថ្មីនៅសប្ដាហ៍ក្រោយ។